ព្រឹត្តិការណ៍ជាទីគោរពនិងជាទីមិត្ត័យដោយឡែកក្រសួងការបរទេសគឺមានការសោកស្ដាយចំពោះការបាត់បង់ច enay លោកឧត្តមសេនីយ៍ទោឡាយគឿនដែលបានចូលរួមក្នុងត្រងទ ung ជាតិសន្តិភាពរបស់កម្ពុជា ប្រតិភូក្រសួងការបរទេសដឹកនាំដោយឯកឧត្តមឧត្តមស្នងការសៅសារឿនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាក្រសួងការបរទេសប្រធានអនុការមតិការរៀបចំបនសបបានអញ្ជើញគ្រប់វិញ្ញេខណ្ឌនិងបាននាំយកនូវថវិកាគោលនយោបាយរបស់ក្រសួងការបរទេសចំនួនជាង30លានរៀលមកប្រគល់ជូនលោកជុំទៀវជាភរិយានៃក្រុមគ្រួសារសពឧត្តមស្នងការតោលាចគឿនដែលបានទទួលមរណភាព ស so, ូមបញ្ជាក់ថាឧត្តមសេនីយ៍ទោលាចគឿនជានាយករងគាយឡ័យអភិវឌ្ឍកងទ័ពជើងគោកបានទទួលមរណភាពនៅថ្ងៃទី18ខមីនាកន្លងទៅនេះក្នុងចំណោមយុ66ឆ្នាំដោយរោគគីពេទឯឧត្តមឧត្តមសេនីយ៍ឯកសៅសរឿនបានបញ្ជាក់ថានីតិវិធីការពិសេសសម្រាប់ឧបត្ថម្ភក្នុងពិធីបុណ្យសពឧត្តមសេនីយ៍លាចគឿន គឺជីកែយកចិត្តຕົកដាក់ដល់ខ្ពងខ្ពួរពីសํานិទ្ធិពិជ័យសេនាទីបាញ់អព្ភនីយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជិទ្ធនឹងໄດ້បានការឯកភាពពីសํานិទ្ធិដូចហ៊ុនសែននយុរដ្ឋមន្ត្រី ចំពោះសុកតុកយុធិនគ្រប់គ្រប់រូបក្នុងកងយុទ្ធពលខេមរៈភូមិមិនព្រមទាំងគ្រូសាស្ត្របងប្អូនអតីតយុទ្ធជនយុទ្ធនីរិទ្ធទាំងអស់ទូស្ថិតក្នុងការគ្រប់គ្រងឬចុលនិវត្តហើយក៏ដោយប្រមុខរដ្ឋថាពិបាលតែងតាមបៃមាត់ថៃរិសាសជីនិចដើម្បីជាការលើកទឹកចិត្តដោយញាតមិត្តនៃក្រុមគ្រូសាស្ត្រ អាចារ្យដំសៅសរឿនបានសម្ដែងនៅការចូលរួមដំលែកទុកជាមួយលោកចំទៀវជាភារកិច្ចនឹងក្រុមគ្រូសាស្ត្រឧប៊ដំស្នៃតោលាចគឹនយ៉ាងក្រីមក្រំនិងសោកស្ដាយចំពោះការបាត់បង់នៅឧប៊ដំស្វាមីត្រូវជាឪពុកឪពុកខ្មែរជាជីតានិងបងប្អូនជាទីគោរពស្រឡាញ់ព្រមទាំងញាតិមិត្តរួមអាជីពក្នុងកងយុទ្ធពលខេមរៈភូមិមិត្តនេះទេ